ាយុថ្លៃណាស់នារីចិត្តមនម្នាក់ជួយធ្វើ CPR សង្គ្រោះសត្វចង្រិតដែលកំពុងដកដង្ហើមចង្រិតរហូតនឹងខ្លួនឡើងវិញថ្មីថ្មីនេះមាននារីជនជាតិថៃម្នាក់បានបង្ហោះវីដេអូមួយបង្ហាញពីសកម្មភាពខ្លួនកំពុងជួយសង្គ្រោះជីវិតសត្វចង្រិតមួយក្បាលដែលខ្លួនបានប្រទះឃើញវានៅក្នុងបន្ទប់ទឹកក្នុងផ្ទះនៅក្នុងវីដេអូនោះនាងបាននិយាយថាខ្លួនបានឃើញសត្វចង្រិតនោះនៅក្នុងបន្ទប់ទឹកខណៈដែលខ្លួនកំពុងតែដកបន្ទប់ទឹកដោយសត្វចង្រិតនោះបានចេញពីកន្លែងបង្ហូរទឹកក្នុងសភាពជិតងាប់ភ្លាមភ្លាមនិងក៏បានសម្រេចចិត្តយកសត្វចង្រិតទៅលាងទឹកហើយក៏ព្យាយាមជួយសង្គ្រោះវាដោយប្រើវិធីធ្វើ CPR រហូតដល់វាមានជីវិតរស់ឡើងវិញនាងក៏បានបញ្ជាក់ដែលថាសម្រាប់ខ្លួនតែងតែជួយសង្គ្រោះសត្វស្រាប់ទៅហើយសម្បីតែសត្វឆ្កែនិងឆ្មាតាមផ្លូវជាដើមក៏ខ្លួនជួយផងដែរចំពោះវីដេអូវិញខ្លួនគ្រាន់តែថតទុកឲ្យមិត្តៗមើលតែប៉ុណ្ណោះ